ចាបងវីបានហើយខ្ញុំអរគុណឯណាបញ្ញាតែបានមើលនេះកំពុងតែមានកម្លាំងមានថាបពោខ្លាំងផងនេះចង់រួចទៅដល់ថាក៏បានដែរអឺប៉ុន្តែខ្ញុំអ្នកលួមកពូនឹងអញ្ចឹងណាទាំងនេះអ្នកណាមិនទិញមិនសំខាន់ទេសំខាន់បងជួយទិញអូនរាល់ថ្ងៃហ្មងណែបើសិនជាអូនសុបិនបានបងណាទៅនិយាយថាមិនហត់អញ្ចឹងឯងបើអញ្ចឹងយប់នេះជួយការងារខ្ញុំបន្តទៀតទៅអញ្ចឹងណាបានតាបើអញ្ចឹងយប់នេះជួបគ្នានៅកន្លែងចាស់ណាអូខេជួបគ្នាកន្លែងចាស់ថាអូនមានចិត្តដែរតាមមានមីបាញ់ចេញពីវាចាបើមានឱកាសបងនឹងសាកភាពប្រកបត្រជីវៈថាពេលនេះវិញនេះអូនហើយតាំងពីពួកម៉ែពូអូជោគជ័យហើយថាម៉េចជោគជ័យហ៎ជោគជ័យហើយចុះមានបាននិយាយស៊ីចម្រើនណាពូនៅទេចាំជប់នេះចាំសួរតែបងទៅជួបកន្លែងចាស់ចេះចឹងខាក់ពួយឯងយ៉ាងម៉េចហើយអូបរាជ័យដកតបទៅអស់ហើយអូដកតបអស់ហើយបាទបើចាំមកឡើងពូយីអូបបបាយចាំមែនទេពូតើអឺយ៉ាងយ៉ាងតែខ្មួយដែរពមៀនម៉ាឡាមកធ្វើម៉េចនេះយើងចោលហាមផ្កាយូរហើយណាប្រយ័ត្នតែមានគេមកទិញផ្កាហើយចោលអត់ខាញ់អូយផ្កាអីទៀតបើផ្កាបេះដូងគេបេះបាត់ហើយនឹងអូយចាំមើលស្អែកពូត្រូវទៅសួរអូនសបិនថាបេះដូងពូឲ្យទាំងអស់ចាំមើលគេយកដែរឬក៏អត់ចាំមើលបាបចោទេអូនខ្វេះកវត់ចោលឆ្កែស៊ីហ្មងចាំមើលហើយពូពូមិនដឹងស៊ីបាយឲ្យរស់រងាប់អីទៀតតែឥឡូវចាំខ្ញុំជន់តើហើយខ្ញុំសន្យាថាខ្ញុំនឹងជួយពូ 100% ហ្មងតែគួរយ៉ាងណាក៏ពូត្រូវតែតាមដានអាវីថាវាហ្នឹងដាក់ស្នែអូនសុបិនអាមិនខ្លះបានអូនសបិនវេវ៉នដូចឆ្កែផ្លិចបច្ចាស់អញ្ចឹងហើយអូនសបិនណាពេលដែលជួបពូម្ដងម្ដងឲ្យភ្នែកឲ្យអីឡើងព្រើតព្រើតឲ្យក្តីស្រឡាញ់បងឲ្យភ្នែកអាភ្នែកស្លក់ពូដោយរាល់ដងហ្នឹងមែនហ៎បើទេបើទេអាស្លក់អាស្លក់ហ្នឹងឥឡូវឯងអាពីមុនឲ្យភ្នែកមកឡើងមកអូនសបាត់តោអូនសបាត់អូនសបាត់អូនសបាត់ឆ្កល់អានឹងស្មានឹងឲ្យវាបាញ់ស្អីកណ្ដាលជប់អត្រៀតហ្នឹងពួកសង្ស័យហើយចុះបើបាញ់ដាក់ស្ដាយអូនសម្បត្តិអញអញបោចឲ្យឲ្យគ្មានសល់បាត់តសៃទេអាវីហើយចាប់ទុកពមៀនពួកនៅហ្នឹងឯងខ្ញុំឈប់ទៅមើល
អត់ទេតានាងខ្ញុំទៅដែរខ្ញុំទៅជាមួយតានាងប្រយ័ត្នចាស់ពូវីអូអវីនេះពូកំពុងបាញ់អីគេហ្នឹងស្រងគេហើយតើនាងមកទីនេះធ្វើស្អីបងថ្ងៃមួយឲ្យបានឈុំត្រានត្រើយអត់ធ្វើអីផងពុកតែបាច់ខ្យល់លេងហើយស្គួតទេហើយបាច់ខ្យល់ត្រូវហ៎ចេះតែបាញ់បាញ់ទៅអាយចាតាបាញ់ដាក់ស្ដែអូនសម្បត្តិអញអញនឹងជម្រាបបញ្ជីជាមួយឯងបងអាវីនេះឯងបាញ់ស្នែដាក់អូនសម្បត្តិអញបែរអញមានបាញ់ណាបាច់ខ្យល់លេងតើអើកុំឲ្យតែអញដឹងថាបាច់ហ៎ឯងគប់បងអូស្រីលោកហុងតើបានយើងនឹងពមៀននឹងអាយម្ដងអាយបងអូយសៃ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 អាអូអូអូអវីអវីរុំជួយផែនដីអវីអវីអ្នកគេអើយចាប់ចាញ់អវីរុំជួយផែនដីអវីហ៎អញបិញបបិញក្បាលលើដេនៀងអ្នកគេដេនៀងអវីដាក់គេឈាមអូយផែនដីក្លាប់ចាក់អូយដានីសរងដានីសរងឈាមដាក់គេវិញជួយផងវិញដានីសរងមានឈាមអវីដាក់គេវិញជួយជួយផងដានីសរងមិនខ្លាចអវីចាប់ដៃមកអើមកជួយអញដានីសរងអាយកុំប្រាក់នេះដានីសរងបាញ់ដានីសរងបាឡាទៅចាអវីមកជួយអញអវីជួយអញអ្នកនាងសរងមានលបោះអានេះហ៎អ្នកនាងសរងចាំមិនអើយអ្នកនាងដឹកខ្លួនឡើងអ្នកនាងអវីហ៎បើបើអ្នកនាងស្លាប់ទៅពួកយើងជាប់គុកហើយណាអវីអូយអាលើយើងគិតតែដាក់នេះអ្នកនាងកុំកើតអីបើបើឈាមហូរដូចបាក់ធំចឹងអើយអាចអត់ដឹងទេអវីជួយតើលើឆាប់ឆាប់គ្នានេះសិនមកអត់ជួយលើកអូយអូយតាមជួងតាមទៀតតោះអត់រឿងឡើងបញ្ចាំតានាងតានាងកុំកាត់អីអសោះតានាងដឹកខ្លួនឡើងលេលេកុំកាត់អីពុកពុកមួយតានាងស្រងកុំកាត់អីអសោះតានាងនាំខ្ញុំទៅណានេះខ្ញុំក៏អត់ដឹងដែរបេអាវីដល់មកខ្ញុំខ្លាចឈាមខ្ញុំដើរបាត់ភ្នែកដើរបាត់ភ្នែករហូតមកតាមផ្លូវគឺចេះមួយសម៉ែតហ្នឹងឆាប់ជួយខ្ញុំត្រឡប់ទៅវិញនេះបេអញអទៅណាទៀតមកដល់មុខផ្ទះហើយហ្នឹងអាវីនេះបេអញអាចចង់ដល់បេអញទៅណាហាអាចចង់ចូលបេអញទៅផ្ទះបេហើយបែនអាវីបេអញចិត្តដាច់ខ្ទល់ហ្នឹងណាអើយ
បើឲ្យត្រឡប់ទៅវិញណាមានឲ្យគេបាញ់បែកស្ទះក្បាលទៅតាមផ្លូវហ្នឹងហើយនេះក៏បានតែអញទេបើទៅទៀតណាគាត់ជាត្រូវស៊ីបគ្នាខួមខានទេនេះខួអើអើឯងតាមឯបណ្ដងហើទៅឆាប់ចូលទៅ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 អត់លឿនបេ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 អស្ចារ្យគួបេឯងទុកបេអញស៊ូស្រួលហើយនេះនឹងកាត់អីនេះក្បួយស្បេតស្រុកស្រុកកាត់អីអស្ចារ្យបេបេដឹកខ្លួនឡើងបេកុំកាត់អីអស្ចារ្យបេណាពូនេះនេះមានរឿងអីអ្នកនេះត្រូវក្របខ្ញុំក៏មិនដឹងដែរគឺសូលភោគផាំងមិនដឹងណាដឹងណីក៏យកមកមកទៅបែរហើយភ័យគ្រប់គ្នាមិនដឹងយកទៅដែរពូវិញទៅយកឆ្នាំទឹកក្រៅមកណាបាទបាទបាទស្រងស្រងស្រងតាំងស្មារតីឡើងណានេះកុំកាត់អីអស្ចារ្យស្រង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 ពូវិលឿនតិចមកអ្នកនេះជួបបែបអ្វីស្រងនេះកុំកាត់អីសោះណាស្រងពូស្រងលឿនតិចមកណាមកដល់ហើយពូស្រងលឿនមកពូស្រងអខ្ញុំនេះសំឡេងហើយដែលបាញ់ត្រឹបប្រឆាត់ស្មារតីបន្តិចខ្លាចតកើតអីធួននេះមកពីនេះហូរឈាមច្រើនពេកអញ្ចឹងហើយទៅធ្វើអានេះងឹតមុខណាបើលើកពួត10ឲ្យបោកវិញបោអស់ការងារហើយពូទៅទិញឆ្នាំខ្ញុំបន្តិចមកណាអមមានហើយទៅតិចចឹងហើយទៅទៅហើយទៅតិចទៅហើយស្គាល់ពេកអត់ស្គាល់ហើយទៅទៅទៅចុះអត់ទៅពូទៅទៅពីអ្នកក៏បានដែរណាពេលនៅចិត្តនេះទេចាំខ្ញុំខកប្រាប់ពីអាការៈរបស់គាត់ពូយកទៅឆ្នាំមកបានហើយទៅលឺឡើងទៅពូនេះទៅតឯងម្បាតបើអាខ្ជិលឡបងបាទមកដែរមកនេះមកដែរលឿនមកថាបោយកនេះទៅផងពូអូហឡូបានខ្ញុំមកគ្រូប៉ែតបានគឺនាងត្រូវរបួសខ្ញុំបានឲ្យគេទៅយកថ្នាំគ្រូប៉ែតចាំរៀបចំថ្នាំមកខ្ញុំផងបាទនាងរបួសខ្លួនសមដែរគ្រូប៉ែតជួយផ្ញើជំងឺមកសូមគ្រូប៉ែតជួយប្រញាប់តែផងបាទនេះកំពុងហូរឈាមច្រើនណាស់អោះស្រងស្រងស្រងគុំខាត់អីសោះណាស្រងតែខាលើស្បាក់សោះស្រងគុំខាត់អីសោះណាគុំខាត់អីសោះស្រងនេះឆ្លោះគ្នាជាមួយខ្ញុំម្ដាយទេហើយមកក៏នេះហ៊ានម៉ែតែឆ្លោះគ្នាជាមួយក្រកកភ្លើងទៀតនេះហើយ
កាន់តែគៀបបាញ់តម្រង់កគេចង់សម្លាប់នាងហើយនាងដឹងអត់ចាត់ទុកឲ្យសំណាងហើយតែលើក្រោយប្រហែលជាមិនសំណាងដូចអញ្ចឹងទេសរងនេះមានដឹងអត់ថាខ្ញុំមិនចង់ឲ្យនេះតាឆ្ងាយចប់ខ្ញុំទេណែចប់ហើយអ្ហាស្អីស្ការជ្រាបបងអ្ហាវាស្អីអញគួរណាយកសាច់មកផ្ញើមាត់ខ្លាទេអ្ហាហេអ្ហានេះឯងចង់ថាក្មួយសម្បិតជាខ្លាមែនទេអ្ហាមានបណ្ដាទៀតឯងនិយាយបែបនេះហ៎លេងចង់រាប់អាតគ្នាឯងអាម៉េចមកគួរឯងមានកម្រិតអក្រក់គិតលើគាត់ចឹងសោះអ្ហាអើអត់ជឿអាចាំមើលបើសិនជាពេលដែលមានរឿងអាណាទទួលខុសត្រូវហាបានបើអញ្ចឹងទៅមើលតអគ្នាក៏បានដែរកុំឲ្យខួរឯងនេះវាខ្មៅកើតពេកអីហើយមើលខួរអញឃើញអាកើតដែរបើសិនណាពូថ្លាន់លេបសាយអាណាទទួលខុសត្រូវបើពូថ្លាន់លេបសាយវាមិនខុសទេកុំឲ្យតែសាយលេបថ្លាន់វិញទៅវាពិបាកដោះស្រាយស្អីគេទុនស្អីឬក៏ទុនសាស្អីហើយជាអត់បងថ្ងៃមួយហើយបានខ្ញុំត្រាងត្រើយបងនឹងប្រាប់ចំឡើយទៅនោះត្រើយខោហើយណាចាំតិចកែរូបសិនសាកអាមួយនេះល្អជាងសំពីទឹកដោះគោសុទ្ធនិងសារធាតុចម្រាញ់ពីស្រទាប់កាកូឡាជួយឲ្យស្បែកសពីចម្ពោះបែបធម្មជាតិតាំងពីប្រើលើដំបូងមិនបាច់កែរូបក៏ស្អាតណាស់ឆ្លវៃហេហេហ្វ្រេនណាស់ថ្មីខ្ញុំត្រូវទៅហើយម៉ាអាកំបាំងដែលធ្វើឲ្យសម្លកាន់តែឈ្ងុយឆ្ងាញ់មានជាតិនោះគឺដុំសុបខ្នព្រោះដុំសុបខ្នរងាប់ពីសាច់មាន់សុទ្ធរយៈពេល8ម៉ោងធានាធ្វើឲ្យទឹកសម្លកាន់តែឈ្ងុយឆ្ងាញ់មានជាតិដុំសុបខ្នធានាធ្វើឲ្យម្ហូបកាន់ជ្រៅចូលចាក់អូអង្គមីលសុខភាពរឹងមាំគ្រួសាររីករាយញ៉ាំដូលីប្រានទឹកពុះ1000មីលីក្រាមបំបត្តិការជួបចាប់ខ្លាំង5យ៉ាងនិងគ្រុនក្តៅឆាប់ជាប់ឋានអត់តែនាងសរងអើមិនបានប្រយ័ត្នទៅហើយទៅអត់អើទៅមកអាចដូចវិហិតនេះអាទៅចូលហ៎អូបើទ្វារចូលទៅបើឯងមិនបើទ្វារកុំស្រែកកុំស្រែកអូនថាកុំស្រែកអឺអាយលឺអឺតាពីក្រុមឥឡូវបាត់ដល់ចឹកបែនអាយបើបើមិនជឿអាចទេអាវីឥឡូវបែកយឹកកុលណែ
ឥឡូវក្មួយបើឈលហើយតទៀតចោពូមិននៅរំខានអ្នកទាំងពីរទេណែចាំលើក្រោយក៏បានដែរមកពូពូពូស្ដាប់ខ្ញុំសិនពូទៅបាយជាជោគដឹងធ្វើអីអីខ្លះហើយអាវាមិនទៅទៅអាចថាហើយអាចថាហើយថាកុំអោយចូលមេអាចមកអាឡូវចឹងចឹងអាចអាចញ៉ាំគេកំពុងមានអីសុខហើយទៅនៅរំខានគេទៀតអានេះអាចប្រាប់ហើយអាអាវីអាចលឺសូអ៊ីអ៊ឺអ៊ីអ៊ឺអត់ជឿអាចអាចឆ្កល់អាពេលឡើងទៅដល់កាបឹបបឹបនៅនឹងចុះណាដល់កាបខួយសមេតអញ្ចឹងអាថោកទៀតស្រងស្ដាប់ខ្ញុំសិនណាខ្ញុំគ្មានបំណងអញ្ចឹងទេនេះលោកធ្វើអញ្ចឹងដាក់ខ្ញុំហីមានមុខចាំមកបកស្រីស្អីទៀតហ៎ណែស្រងអូយចប់ហើយអញថាខ្លាចខុសឥឡូវវារឹតតែខុសថែមទៀតស្រងជាអ្នកនាំខ្ញុំមកទីនេះកុំចង្អុលដាក់គ្នាខ្ញុំសួរថាអ្នកណាគេជាអ្នកនាំខ្ញុំមកទីនេះណែគឺខ្ញុំនេះតែមានរឿងជាមួយណាខ្ញុំតែមានរឿងជាមួយអ្នកណាជារឿងរបស់ខ្ញុំគ្មានពាក់ព័ន្ធស្អីជាមួយនៅលោកទេនាងមិនឲ្យហើយណែបើសិនជានាងចង់ជួយខ្ញុំចង់បែកខ្ញុំចាំស្អីក៏បានដែរឈប់សិននេះកំរឹងបានអត់អើយនេះលោកធ្វើស្អីនេះខ្ញុំថាកំរឹងបានទេលោកសមិតហ៎លេងឆ្នាំដល់ខ្ញុំឲ្យទិញណែណាគេណែប្រហើយអស់មកនេះណែឆ្នាំនៅញឹមញុំញឹមញុំនោះលេងគេកំពុងស្គៀមមកតិចទៅលាក់បាក់ឆ្អឹងខ្នងឥឡូវនោះអើយអាតង់ទី1មកជុំឯងតែអាតង់ទី2នឹងបណ្ដឹងជាគុំអញយកគឺបអញជឿហើយបានឆ្នាំប៉ុណ្ណេះហើយតែនិយាយថាជាអីបងចុះតែឯងធ្វើអើអឺទៅតើនាងយកតំណែងយើងទៅណាអើខ្ញុំសុំតបងសុំតើនាងមានដឹងថាតំណែងនោះតម្លៃប្រមាណទេខ្ញុំនឹងយកឲ្យបងវិញទាំងអស់បងកុំបារម្ភឡោជឿនឹងចាំមើលនាងគាត់តែនិយាយប៉ុណ្្នឹងស្មានតែយើងជឿនាងឯងពេលនេះមិនអីទេនាងទៅចុះតែរឿងដែលយើងឲ្យនាងធ្វើនាងត្រូវតែធ្វើឲ្យបានឲ្យជឿអ
នាងទៅចកបងឲ្យនាងទៅទាំងចឹងហើយកុំទាន់អាក់ខឹងនាងឥឡូវមិនអាចទុកចិត្តដូចពីមុនទេបើសិនជានាងសម្លាប់អាហុងមិនបានទុកឲ្យយើងគឺជាអ្នកសម្លាប់នាងបងឆាប់ទៅធ្វើការបងឲ្យទៅបាទច្បាស់ដោះស្រាយចេញពីតំបន់កាត់ហេតុនោះអត់ទៅតែបានលោកខេម៉ាខ្ញុំសូមឲ្យលោកជួយនាំកម្លាំងទៅត្រួតពិនិត្យកន្លែងមកកន្លែងចាំតិចទៀតខ្ញុំផ្ញើទីតាំងឲ្យលោកឯងគឺជាអ្នកណាតើអ្នកណាទៅនោះហ៊ានបន្សល់ស្លាកស្នាមនៅលើខ្លួនរបស់ជើងកុំសង្ឃឹមថារួចខ្លួនឲ្យសោះនាងសរងភ្ញាក់ហើយនិយាយចឹងយប់មិញគេលក់ស្រួលតែនាងហើយរបួសអ្នកនាងបានស្រួលហើយនៅបាទនេះតាមក្បួយសមេតប្រកែទេមែនទេពូវានិយាយចឹងពុំមានណែណាអូអាមានវាទៅមើលហាផ្កាហើយវាមិនហ៊ានឡើងទៅរំខានទេព្រោះព្រោះខ្លាចអឺអូជួយជូនខ្ញុំត្រឡប់ទៅវិញផងបាទអញ្ចឹងចាំតិចខ្ញុំស្រោចទឹកហើយតិចសិនតើជីទេអឺអូមួយសមេតអើយខ្ពស់សមេតមិនចេះសវ៉ាចាប់យកឱកាសល្អសោះមករត់តផ្ទះត្មងបាទឯងហើយទៅអាមានវិញនិយាយពីហូប្រឆាំងគ្នាចង់ងាប់ចង់រស់ហើយវាមិនដូចសមេតសោះវិញអាមេចអាមាតទេមើលតើមានតែតាមតាណាហើយក៏ល្អដែរព្រោះ
ងៃនឹងក៏មើលទៅມັນអាក្រក់អីប្រមាណផងអូយបាត់ទៅណាអញ្ចេះអាយអូយមីនីថៃនឹងនេះស្រពោះហ៎អូថ្នាំផ្សះវាអញ្ចឹងហ៎ពីប៉ះពាល់ដល់កាពះអន្តិចទួយហើយប៉ះពាល់ហ៎ម៉ែលោកឈួតទេហើយបើដឹងថាប៉ះពាល់មិនក៏ឲ្យខ្ញុំលេបហ៎ណែនេះធ្វើខ្លួនដូចជាអ្នកមានផ្ទៃពោះអញ្ចឹងនេះណែនេះអេទីនេះនិយាយស្អីគេមិនដូចផ្លែផ្លែមកសបាយតាអីយកមិញមានរឿងចម្លែកមានគេលួចបាញ់យើងអូខ្ញុំអត់អីទេតែគ្រប់ច្រៀមដល់បាញ់យកមិញនោះវាបាត់ទៅណាអស់ហើយអូគឺខ្ញុំបាញ់អស់លេងហើយពូបាញ់ទៅណាគឺមិនដឹងបាញ់ទៅណាទេចេះតែបាញ់ចេះតែបាញ់ទៅខ្ញុំត្រូវការវាបើមិនអញ្ចឹងទេខ្ញុំស្រាប់ខានទេអេសបាន់សបាន់ឈប់សិនអូចាប់ខ្ញុំសោមកធំវិញក៏បានដែរគាត់តែគាត់ជាពីប៉ុណ្ណឹងអូនិយាយគ្នាសិនអត់ចាប់ប្រខឹងសាំសាំមើលគាត់ជាពីអញ្ចឹងខឹងដែរឡូលោកខែម៉ាមកយ៉ាងការងារដែលខ្ញុំបានពឹងលោកបាត់មេនៅទីនេះមានសិតតែម្សៅឆ្នាំញៀនហុយពេញនឹងឆ្នាំញៀនបាត់មេសិតឆ្នាំញៀនតែខ្ញុំកំពុងត្រៀមចំហើយនេះអត់អីអរគុណច្រើនអញ្ចឹងបានហើយជម្រាបលាមេមេពូវីមានពាក់ព័ន្ធក្នុងរឿងនេះដែរThank you.
ុំទោសអ្នកនាងខ្ញុំបើហើយការងារបន្តិចទៅក៏បានដែរពូវីបាទខ្ញុំសួរពូនតែជប់មិញពូតែកន្លែងហ្នឹងធ្វើអីអូគឺខ្ញុំក៏បណ្ដឹងដែរតែសង្សារគេពឹងហ្នឹងណាគឺអូនសុបិនដើម្បីស្នេហាគេអាចចូលរួមក្តាមក៏ចូលដែរណោះហើយពូជប់មិញទៅធ្វើស្អីខ្លះអូជប់មិញអត់មានបានធ្វើអីទេតែគេឲ្យខ្ញុំនេះចេះថាបាញ់ទៅដល់បាញ់ទៅអ្នកនាងនឹងអាសត្រូវខ្ញុំនោះក៏មកដល់ទៅអ្នកនាងត្រូវក្របចឹងទៅសត្រូវអ្នកណាគេជាសត្រូវគឺអាមានដងហើយអូវាដណ្ដើមស្នេហាអូនសុបិននឹងខ្ញុំអ្នកនាងសួរទៅអីដែរនេះកុំថាសង្ស័យសង្សារខ្ញុំណានាងគឺជាមនុស្សស្លូតបូតណាខ្ញុំមិនគិតអញ្ចឹងហើយនេះពូត្រូវក្របគ្រោះតាណាគេដែរច្រើនមែនអូគឺយប់នោះអូនសបិនថានាងបាត់ក្របគ្រោះអស់ហើយនាងភ័យខ្លាំងទៅជំរុញក្របគ្រោះទៅសងនាងនឹងណាមិនមកធ្វើជាអ្នកសម្ភារអីទេមកចាំខ្ញុំជូនទៅក៏បានដែរព្រោះថាខ្ញុំក៏ចង់ទៅកន្លែងយប់មិញដែរក្រនបាទោះបីជាចង់លាក់ខ្ញុំចង់ក្រោយដឹងដូចគ្នាចឹងបានតែខ្ញុំចេះតែសង្ស័យថានឹងមានបញ្ហាឥឡូវឃើញទេមានមែនក្រនបាអីគេពូវីមកទីនេះលោកប្រកាសជាដឹងច្បាស់មិនខានទេមែននេះណែនេះកំពុងតែគិតអីទីហើយនេះនេះចង់បៀមឈាមព្រោះខ្ញុំហ៎នេះជាមានបញ្ហាឯងមិនក៏មិនចောက်ខ្ញុំទៅវិញអូឬមួយក៏នាងស្អប់ខ្ញុំក៏ព្រោះតែខ្ញុំនេះនេះឡើងនិយាយស្អីហ៎ណែមិនក៏នាងឆាប់ខឹងម៉េចរវាងយើងទាំងពីរនាក់តើតើមានអ្នកទី3ទៅបានរវាងយើងទាំងពីរនាក់គ្មានអីទៅនិយាយគ្នាទៀតទេហើយបើសិនជាមានរឿងអីកើតឡើងក៏ខ្ញុំជាអ្នកទទួលខុសត្រូវដល់ខ្លួនឯងដែរឈប់សិនអូយឈឺណាណែនាងនិយាយអីខ្ញុំចង់និយាយថាខ្ញុំកំពុងតែសង្ស័យសុបិនឬមួយក៏នាងឃើញខ្ញុំដែលពូវីនៅជាមួយខ្ញុំខ្ញុំមិនបាននិយាយអីហើយខ្ញុំក៏មិនបានដឹងអីដែរតែខ្លួនផងណាខ្ញុំជួយបានតែប៉ុណ្្នឹងទេខ្ញុំមានការត្រូវធ្វើទៀតតែខ្លួនផងនេះអ្នកនាងបានន័យថាម៉េចអ្នកនាង
អ្នកនាងវាកាយបាត់តម្លៃដែលខ្ញុំលក់បានព្រឹកបាច់ណាអ្នកនាងមើលត្រូវអត់លុយនៅក្នុងកប៉ៅខ្ញុំវាអ្នកនាងអ្នកនាងអញអ្នកនាងអញដល់ម្លឹងផងអ្នកចេះច្បាប់អញ្ចឹងដល់ពីមុនណាឆ្លោះគ្នាប្រាវប្រាវប្រាវដល់ពេលជួបមកវិញត្រូវគ្នាប្រយអត់ឆ្លោះគ្នាលីងអ្នកនាងចាប់ពូចាអ្នកនាងក្លឹកហើយអបិចហើយរបួសជាអស់ហើយឯអ្នកនាងជាអីនិយាយឲ្យពូបាទធូរហើយឯខ្ញុំសប្បាយចិត្តនេះវាកាយបាត់លោកបានព្រឹកមិញអ្នកនាងអរគុណពូតែធ្វើការចាំបាទថៃខ្លួនឬក៏គេចង់និយាយពីរឿងរបួសរបស់ខ្ញុំទេនេះគេនិយាយមានន័យថាម៉េចអញ្ចឹងហ៎ហើយនេះសមេតនេះនាយដឹងឬក៏ធ្វើពុតជាមិនដឹងទេហ៎អាឡូលូនីបាទមកពីជួបគ្នានៅការិយាល័យហៅសរុបមកផងបាទទីនណែដើរលឿនតិចមកបដាមរួយទេខ្ញុំបែកក៏បានដែរណាលោកហ៊ាននេះនេះមានថៃធ្វើខ្លាចនាងក៏មានរបួសខ្ញុំធ្វើអញ្ចឹងមានអីត្រូវខណែបាននេះខ្ញុំមិនមែនស្រីរមួយទេអញ្ចឹងចូលតោះសូមគ្រប់លោកនាងខ្ញុំមិនដឹងនិយាយយ៉ាងម៉េចមកតាមការណាត់ជួបរហូតក៏ប៉ុន្តែផលដូចជាមិនសមនឹងការចំណាយសោះឥឡូវខ្ញុំទុកពេលឲ្យ5នាទីដើម្បីដោះស្រាយរឿងអស់លោកអ្នកនេះខ្ញុំនិយាយតាមនេះទេណានេះសមេតខ្ញុំមិនដឹងថាឯកសាររបស់នាយភូមិនិងនាយខេមាលោកនាយបានត្រួតពិនិត្យហើយនៅឬក៏អត់ទេប៉ុន្តែអ្វីដែលខ្ញុំចង់និយាយគឺតម្រុយទាំងអស់នៅក្នុងផ្ទះរបស់នាយសមេតពូវីមែនទេតែមិនមែនខ្ញុំទេហើយរឿងនេះខ្ញុំក៏ដឹងខ្លះដែរតាមរយៈលោកខេមាព្រោះខ្ញុំបារម្ភពីមនុស្សខ្លះតែការគិតរបស់ខ្ញុំខុសពីគេគិតមកទេល្អខ្ញុំនឹងផ្ញើឯកសារខ្ញុំខ្លះទៅតាម Telegram ហើយពួកឯងបន្ថែមពាក់ព័ន្ធចំពោះបញ្ហាចំណល់នេះអ
រឿងសម្ងាត់សូរ៉ងខ្ញុំនឹងផ្ដល់ចម្លើយបន្ទាប់ពីចប់បញ្ហានេះការងារនេះខ្ញុំស្ដាប់បានហើយហើយក៏យល់ដែរខ្ញុំគិតថាខ្ញុំគ្មានអីត្រូវបកស្រាយច្រើនទេអេលោកនាយនេះលោកនាយនិយាយពីរឿងអីហ្នឹងខ្ញុំអត់យល់ទេនេះលោកនាយជួយនិយាយច្បាស់បន្តិចបានអត់នេះលោកនាយចង់ទៅទៅភ្លាមអញ្ចឹងហ្មងអ្ហាហើយនិយាយមួយថ្ងៃតែខ្ញុំពីរនាក់អញ្ចឹងហ៎ខ្ញុំទៅហើយបើគិតថាចង់បកស្រាយតាមចិត្តនាងចុះព្រោះវាជារឿងផ្ទាល់ខ្លួនរបស់នាងទេហើយមើលអីការងារផ្សេងផ្សេងគេគង់តែសិនឲ្យតាម Telegram ទេមកជូនខ្ញុំទៅហាងហេនេះស្អីគេអញ្ចេះនិយាយគ្នាមិនយល់សោះអញ្ចឹងបើមិននិយាយញ៉ាំអីខ្លះផងក៏បានដែរដូច7 8អញ្ចឹងខ្ញុំគិតយ៉ាងណាទៅលោកមេញហុងតើខ្ញុំគួរតែសម្លាប់លោកមែនទេហេងបត់ជាមួយលបងផងចាំមើលណានាងសុបនាងឯងហ៊ានលេងជាមួយយើងផងហើយលោកអង្គលោកឯងនេះយើងជួបគ្នាបានបា
នៅក្បែរបងមួយនាទីទោះស្លាប់ក៏អូនអស់ចិត្តដែរអាឆៅឯង